សួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះគឺខ្ញុំបង្រៀនពីរបៀបក្នុងការតាក់តែងលិខិតរដ្ឋបាលតែម្ដងបាទវីដេអូពីមុនគឺរៀបរាប់ជាផ្នែកទ្រឹស្ដីលើកនេះជាការអនុវត្តតែម្ដងបាទអញ្ចឹងបងប្អូនត្រូវដឹងថាក្នុងការរៀបចំលិខិតរដ្ឋបាលគឺយើងត្រូវប្រើប្រាស់កម្មវិធី Microsoft Word បាទអញ្ចឹងបងប្អូនចូលទៅបើក Microsoft Word មកបាទដូចរូបក្នុង mouse នេះណាបាទចុចពីរដងលើវាមកប្រើ mouse ខាងឆ្វេងបាទបាទបើកមកចេញផ្ទាំងបែបនេះបងប្អូនយកអានេះបាទ blank document នេះចុចពីលើនឹងផាច់មកបាទអញ្ចឹងមកដល់ហើយបាទខ្ញុំពង្រីកឲ្យធំបន្តិចអញ្ចឹងមុនរៀបចំដូចខ្ញុំបានជំរាបបងប្អូនពីវីដេអូមុនមុនដែរគឺបងប្អូនត្រូវកំណត់ទម្រង់ក្រដាសណាបងប្អូនត្រូវកំណត់ទម្រង់ក្រដាសអញ្ចឹងកន្លែងបងប្អូនអាចមានការណែនាំផ្សេងផ្សេងក្នុងការកំណត់ទម្រង់ក្រដាសនេះប៉ុន្តែខ្ញុំណែនាំជាទម្រង់ទូទៅនៅក្នុងវីដេអូនេះគឺខ្ញុំយកតាមគំរូរបស់សៀវភៅស្ដីពីការគ្រប់គ្រងកិច្ចការរដ្ឋបាលរបស់រដ្ឋបាលក្រុងស្រុកបាទនេះបាទនេះគឺយកសៀវភៅតាមនេះបាទដោយសារសៀវភៅនេះទៅចេញនៅក្នុងឆ្នាំ2023របស់ក្រសួងមហាផ្ទៃបាទណាអញ្ចឹងខ្ញុំយកតាមគំរូនេះបងប្អូនមានទម្រង់អីផ្សេងបងប្អូនយកតាមទម្រង់ហ្នឹងទៅអញ្ចឹងទៅមើលតើសៀវភៅណែនាំគេឲ្យយើងអឺធ្វើយ៉ាងម៉េចបាទគេឲ្យយើងយកទម្រង់ក្រដាសយ៉ាងម៉េចបាទអញ្ចឹងនេះណានេះបងប្អូនមើលនេះ2.18ប្រភេទក្រដាសនិងរឹមទំព័រក្នុងការតាក់តែងលិខិតរបស់ខ្លួនរដ្ឋបាលក្រុងស្រុកត្រូវប្រើប្រាស់ក្រដាសប្រភេទ A4 ដែលមានទទឹង20សង់ទីម៉ែត្រឬក៏8.27អ៊ីងនិងបណ្ដោយ29.7សង់ទីម៉ែត្រឬក៏16.69អ៊ីងហើយត្រូវកំណត់រឹមទំព័រដូចខាងក្រោមអញ្ចឹងទៅរើក្រដាសបាទទៅរើក្រដាសទៅរើក្រដាសបងប្អូនចូលមកកន្លែងពាក្យថា layout នេះមីនុយខាងលើនេះមាន layout ណាចុចលើនឹងផាច់ហើយបងប្អូនមើលពាក្យថា size ណា size ចុចពីលើ size អញ្ចឹងទំហំនេះឬ A4 មកបាទឬ A4 មកបើមិនអញ្ចឹងទេបងប្អូនយក more paper size ណាចង់វាយតាម A4 ខ្ញុំ21ហើយនេះ297អញ្ចឹងអាមិញ20សំទោស210មីលីម៉ែត្រគឺស្មើនឹង21ត្រូវហើយនេះបាទនេះគេដាក់តូចតូចហ្នឹងបងប្អូនឃើញទេ21សង់ទីម៉ែត្រគុណនឹង29.7សង់ទីម៉ែត្រមើលសៀវភៅយើងមិញប៉ុន្មាន21សង់ទីម៉ែត្រណានេះ21សង់ទីម៉ែត្រនេះហើយនឹង29.7សង់ទីម៉ែត្រអញ្ចឹងបងប្អូនមើលបើកុំព្យូទ័របងប្អូនមានចុចកន្លែង layout ហើយ size ហើយទៅរកមើល A4 គេដាក់ទម្រង់នៅក្នុងនឹងហើយបើអញ្ចឹងបងប្អូនយក more paper size ក៏បានដែរហើយកំណត់ទៅនេះកំណត់ទៅយកអឺនេះបាទទៅតឹងហើយនេះបដោយនេះហើយ OK ទៅណាអញ្ចឹងចេញមកផាច់បាទចេញមកផាច់បានទម្រង់បែបហ្នឹងបន្ទាប់មកបងប្អូនទៅមើលរឹមទៀតរឹមហ្នឹងគឺអាអា space នៅសល់សងខាងណាអញ្ចឹងនេះផ្នែកបឋមកថាបឋមកថាក្បាលខាងលើអាគីតសេខាងលើខាងអីនោះអញ្ចឹងនេះខាងលើខាងលើនៃក្រដាសរបស់យើងគឺទុក2សង់ទីម៉ែត្រខាងក្រោម2សង់ទីម៉ែត្រខាងស្ដាំ2.8សង់ទីម៉ែត្រខាងឆ្វេង2សង់ទីម៉ែត្រហើយអានេះអាខាងស្ដាំខាងឆ្វេងនេះអឺជាធម្មតាវាពាក់ព័ន្ធមួយបងប្អូនមើលទល់មុខឬក៏បងប្អូនមើលអឺផ្សេងបាទអញ្ចឹងអានេះខាងស្ដាំនេះសំដៅដល់អាខាងកន្លែងដែលយើងត្រូវកឹបទៅក្នុងក្រូណូទៅអីហ្នឹងត្រូវទុកវាធំជាងគេអញ្ចឹងកំណត់យ៉ាងម៉េចបាទអញ្ចឹងយើងកំណត់យើងចូលទៅកន្លែងមិញដដែលណាចូលទៅកន្លែង layout ចូលទៅកន្លែង layout មកហើយបងប្អូនមើលមកខាងឆ្វេងដៃគេបង្អស់ខ្ញុំនិយាយខាងឆ្វេងនេះគឺនិយាយថាទល់មុខណាទល់មុខមួយយើងកំពុងមើលទៅឃើញពាក្យថា margin ចុចផាច់ចុចផាច់មកបងប្អូនមើលទម្រង់ហ្នឹងមានត្រូវរបស់យើងមិនអត់អត់មានទេបងប្អូនយកពាក្យថា custom margin បាទ custom margin នេះអញ្ចឹងកុំព្យូទ័រខ្ញុំកន្លែងនេះមានសង់ទីម៉ែត្របាទកុំព្យូទ័របងប្អូនខ្លះអាចអត់មានសង់ទីម៉ែត្រជាប់អ៊ីងណាជាប់អ៊ីងជាប់អ៊ីងបងប្អូនវាយអ៊ីងតាមដែលគេដាក់នៅក្នុងសៀវភៅមិញក៏បានឬក៏ចង់ទៅដូរពីអ៊ីងមកសង់ទីម៉ែត្រឲ្យហើយក៏បានអាហ្នឹងចាំមើលបើសិនជាបងប្អូនរកកន្លែងដូរអត់ឃើញឬក៏បងប្អូនអាចមើល YouTube មើលអីទៅឃើញហើយអញ្ចឹងវាយមក top មិញខាងលើមិញគេឲ្យប៉ុន្មាន2សង់ទីម៉ែត្រណាបាទ2សង់ទីម៉ែត្របាទបាទបងប្អូនចុចមកបាទកុំព្យូទ័រខ្ញុំវាជាប់លុកបាទសំទោសលុបលុបក៏បានដែរណាបងប្អូនលុបមកហើយវាយលេខ2មក ចឹងកន្លែងណាខ្លះមិញ2សង់ទីម៉ែត្របាទមានខាងលើមានខាងក្រោមណាហើយមានខាងស្ដាំបាទខាងស្ដាំក្នុងកុំព្យូទ័រនេះវាដាក់ខុសពីសភៅមិញណាហើយអាខាងនេះមិញប្រហែល2ប្រហែលនេះបងប្អូននេះបាទខាងស្ដាំមកខាងឆ្វេងខាងឆ្វេងមកខាងស្ដាំ2.8ណាបាទ2.8បាទ2.8សុំទោសណា2.8ឃើញផាច់អូខេប៉ុន្តែខ្ញុំជំរាបបើសិនជាកន្លែងស្ថាប័នឬក៏អង្គភាពរបស់បងប្អូនគេកំណត់ទំហំផ្សេងបងប្អូនធ្វើតាមគេទៅអានេះខ្ញុំយកគំរូតាមសភៅកិច្ចការរដ្ឋបាលរបស់ក្រុងស្រុកអូខេមកវាចេញទម្រង់ហើយកុំព្យូទ័របងប្អូនយើងខ្លះអាលើលបានេះអាចអត់ឃើញសញ្ញាសង់ទីម៉ែត្រចឹងបងប្អូនចង់ឃើញវាវិញស្រួលទេណាបងប្អូនឈរទៅលើមេនុយនេះ view នេះបាទ view នៅខាងលើនេះចុចលើពាក្យ view ភឹបហើយបងប្អូនធីកកន្លែងនេះនេះ ruler នេះបាទធីកកន្លែង ruler វាចេញលេខនៅលើរបាខាងលើហើយបងប្អូនដោះចេញគឺវាបាត់លេខហ្នឹងអញ្ចឹងដើម្បីស្រួលមើលបងប្អូនធីកវាទៅណាធីកទៅមានចេញលេខនៅរបាហ្នឹងហើយបាទអញ្ចឹងខាងលើគេដាក់អីបាទខាងលើគេគឺនៅក្នុងការណែនាំរបស់សភៅកិច្ចការរដ្ឋបាលគឺត្រូវដាក់បាវវចនាណាហើយកន្លែងផ្សេងៗក៏ត្រូវដាក់បាវវចនាអញ្ចឹងដែរអញ្ចឹងបាវវចនាបងប្អូនសួរទៀតថាវាយទំហំអាម៉េចហ្វុនអាម៉េចអីយ៉ាងម៉េចណាអញ្ចឹងខ្ញុំបើកសភៅនោះជូនបងប្អូនមើលទៀតបាទឥឡូវនៅកន្លែងបាវវចនាចាំតិចបាទនេះឈ្មោះប្រទេសបាទឈ្មោះប្រទេសលេខ1បាវវចនាលេខ2រូបសញ្ញាលេខ3លេខ4ប្រភេទអីចឹងទៅអញ្ចឹងក្នុងការតាក់តែងលិខិតរដ្ឋបាលហើយអាចមានការបញ្យល់ផ្សេងនេះបន្តិចលើការបែងចែកផ្នែកណានៅខាងក្រសួងអប់រំយុវជននិងកីឡាដូចគេចែក3ផ្នែកប៉ុន្តែខាងរដ្ឋបាលគាត់ចែក4ផ្នែកនេះផ្នែកក្បាលលិខិតគឺរាប់ពីឈ្មោះប្រទេសដល់ត្រឹមលែងកាលបរិច្ឆេទលេខ1ដល់លេខ6បន្ទាប់មកផ្នែកមូលបត្រពីចំណងជើងដល់កន្លែងកម្មវត្ថុហើយយោងផ្នែកខ្លឹមសារចាប់ពីកន្លែងរៀបរាប់ខ្លឹមសារទៅទទួលគ្នាកន្លែងពាក្យគួរសមកថាខណ្ឌគួរសមហើយដល់ផ្នែកបញ្ចប់គឺកន្លែងមុខតំណែងរបស់ហត្ថលេខីហើយនិងកន្លែងចម្លងជូនអញ្ចឹងនេះផ្នែកក្បាលណាខ្ញុំ highlight នេះបន្តិចណាផ្នែកក្បាលលិខិតឈ្មោះប្រទេសណាឈ្មោះប្រទេសគឺប្រជាជាតិកម្ពុជាគឺជាឈ្មោះប្រទេសដែលកំពុងប្រើប្រាស់ផ្លូវការឈ្មោះប្រទេសត្រូវសរសេរជាអក្សរឆ្លាក់ណាប្រើពាក្យថាត្រូវសរសេរអក្សរឆ្លាក់បាទហើយនៅផ្នែករឹមទំព័រខាងស្ដាំអញ្ចឹងកន្លែងខ្លះឲ្យដាក់កដាលបងប្អូនដាក់កដាលទៅអានេះគឺគំរូរបស់មហាផ្ទៃណែនាំឲ្យរដ្ឋបាលក្រុងស្រុកគឺគាត់ដាក់នៅខាងស្ដាំព្រោះគាត់មាននិមិត្តសញ្ញាគាត់មួយទៀតត្រូវដាក់កដាលតែបើកន្លែងបងប្អូនឲ្យដាក់កដាលដាក់កដាលទៅទំហំអក្សរណាទំហំអក្សរឲ្យយកប៉ុណ្ណាទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខណាបាទសុំទោសនេះបាទទំហំអក្សរធំជាងទំហំអក្សរអត្ថបទមួយលេខអញ្ចឹងបងប្អូនវាយអត្ថបទទំហំប្រមាណអត្ថបទអាចអនុញ្ញាតឲ្យប្រើប្រាស់ទំហំ11ឬក៏12អញ្ចឹងបើបងប្អូនវាយអត្ថបទ12កន្លែងឈ្មោះប្រទេសត្រូវប្រើ13បាទអញ្ចឹងយើងដាក់ផាច់មកឥឡូវខ្ញុំឧទាហរណ៍មិញនៅខាងស្ដាំណាបាទនៅខាងស្ដាំអញ្ចឹងខាងស្ដាំខ្ញុំដាក់ឲ្យហើយខ្ញុំមើលធ្វើហ្មងដឹកដៃធ្វើហ្មងបាទអញ្ចឹងបងប្អូនចុចនេះចុចលើម៉ៅឆ្វេងយកម៉ៅបងប្អូនមកដាក់នៅផ្នែកខាងឆ្វេងនេះខាងលើអាឡែងមានរូបបន្ទាត់នេះចុចវាមកបាទចុចវារហូតទល់នឹងចេញសញ្ញាកែងនេះនេះសញ្ញាកែងហ្នឹងហើយបងប្អូនវាយ tab បាទវាយ tab មួយសុំទោសចុចចេញសញ្ញាកែងហើយបងប្អូនយកសញ្ញាកែងហ្នឹងទៅដាក់នៅលើជួរបន្ទាត់នេះបងប្អូនចង់ដាក់កន្លែងណាឥឡូវខ្ញុំដាក់ចំកន្លែងលេខនេះនេះនេះពាក់កណ្ដាល11កន្លះនេះណានេះឃើញសញ្ញាហ្នឹងមកដល់កន្លែងហ្នឹងហ៎ឃើញមកដល់បងប្អូនវាយ tab ផាច់អក្សររបស់យើងវានឹងតម្រឹមកណ្ដាលវានឹងតម្រឹមកណ្ដាលចាប់ពីចំណុចហ្នឹងតែម្ដងបាទព្រះរាជាណាចក្រកម្ពុជាបាទមិញហ្វុនមិញបានបងប្អូនធំជាងអត្ថបទមួយលេខអញ្ចឹងបងប្អូនវាយអត្ថបទគឺបើ12អានេះយក13មកបាទហើយបើអត្ថបទ11បងប្អូនយក12មកណាបាទ ចឹង13អត់មានលេខទេណាបើ13ដល់បងប្អូនវាយលេខបន្ថែមបញ្ចូលហើយបើ12មានអញ្ចឹងទៅរើសយកអក្សរឆ្លាក់ណាអក្សរឆ្លាក់បងប្អូនដឹងហើយខ្មែរ OS មូឡាយទៅរកទៅបាទឬក៏ font ណាដែលកន្លែងបងប្អូនណែនាំទៅណាខ្ញុំនេះគ្រាន់ឲ្យឧទាហរណ៍ណាខ្ញុំយកមូឡាយផាច់បាទអបងប្អូន enter ហើយ tab ឃើញទេជាតិសាសនាព្រះមហាក្សត្រវានឹងទៅតម្រឹមកណ្ដាលពីត្រឹមនឹងដូចគ្នាបាទជាតិសាសនាព្រះមហាក្សត្រអឬក៏ពេលហ្នឹងបងប្អូនវាយទៅស្រាប់មើលឃើញសល់ប្រឡោះនេះធំបងប្អូនអាចរំកិលណា select ទាំងពីរជួរហ្នឹងអង្គលនេះអង្គលអាសញ្ញាកែងដែលយើងដាក់អំបញ្ញមិញហ្នឹងខិតមកណាមើលមកសំរុំមកអង្គលមកបងប្អូនអង្គលមកអង្គលវាអង្គលលែងទៅដោយសារអីវាអស់ space កដាលហើយអញ្ចឹងបងប្អូនអាចអង្គលមកត្រឹម13ត្រឹមអីមកឬក៏13ណា13កន្លះនៅទៅណាឃើញអង្គលមកមកហើយតម្កលគឺវាតម្រឹមកដាលហ្មងអើបើអញ្ចឹងបងប្អូនចង់បានត្រឹមណាអង្គលមកបាទចាប់អាហ្នឹងអង្គលនេះចាប់សញ្ញាហ្នឹងមកវាមក auto ឃើញទេបាទអ enter ផាច់ខាងឆ្វេងគេដាក់អីណាបាទខាងឆ្វេងគេដាក់អីនេះខាងឆ្វេងគេដាក់អីគេដាក់ប្រភពណាប្រភពលេខ4នេះឃើញទេបាទទៅមើលលេខ4គេសេថាម៉េចនេះ1 2 3 4នេះប្រភពគឺឈ្មោះអង្គភាពដែលចេញលិខិតប្រភពត្រូវសរសេរនៅរឹមទំព័រខាងឆ្វេងក្រោមបាវវចនាមួយបន្ទាត់ណាអត់ដាក់ជួរនៅជាមួយជាតិសាសនាទេអញ្ចឹងត្រូវនៅក្រោមមកបន្ទាត់អាខ្ញុំដាក់ឧទាហរណ៍ចុះខេត្តកណ្ដាលបាទខេត្តកណ្ដាលអឺ enter មកមានអីទៀតស្រុកស្អាងអីចឹងទៅបាទអីទៀតរដ្ឋបាលឃុំចឹងមកបាទរដ្ឋបាលឃុំកោះខែលចឹងទៅឧទាហរណ៍បាទហើយលេខបាទលេខណាលេខនៅសល់អីគេទៀតមិញបាទនៅសល់កាលបរិច្ឆេទណានេះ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 ឃើញទេកាលបរិច្ឆេទលេខ6បាទអញ្ចឹងគេថាម៉េចកាលបរិច្ឆេទលេខ6មកមើលមកនេះលេខ6ណាបាទកាលបរិច្ឆេទគឺជាថ្ងៃខែឆ្នាំនៃការចេញលិខិតដែលត្រូវសរសេរថ្ងៃខែឆ្នាំច័ន្ទគតិនិងសុរិយគតិកាលបរិច្ឆេទត្រូវសរសេរនៅរឹមទំព័រខាងស្ដាំស្ថិតនៅជួរជាមួយនឹងលេខនិងអក្សរកាត់លិខិតហើយថ្ងៃខែឆ្នាំច័ន្ទគតិនិងសុរិយគតិនេះត្រូវសរសេរពីរជួរស្មើគ្នាច័ន្ទគតិនៅបន្ទាត់ទី1និងសុរិយគតិចុះបន្ទាត់នៅជួរទី2ឲ្យស្មើជួរបន្ទាត់ទី1អញ្ចឹងគាត់ឲ្យសរសេរឲ្យស្មើឲ្យស្មើហ្នឹងតម្រឹមឆ្វេងហ្នឹងបាទអញ្ចឹងបងប្អូនមើលបងប្អូនតែវាយ tab ទៅជាប់ជាមួយនឹងអាសញ្ញាកែងនេះជួរហ្នឹងបងប្អូនអត់ត្រូវតម្រឹមអីនៅកន្លែងហ្នឹងឬក៏បងប្អូនត្រូវតម្រឹមនឹងដែរតែបងប្អូនមិនមែនតម្រឹមកណ្ដាលទេអានេះខ្ញុំធ្លាប់និយាយច្រើនហើយពាក់ព័ន្ធមួយការបច្ឆេទតម្រឹមឆ្វេងតម្រឹមកណ្ដាលអីហ្នឹងអាហ្នឹងបងប្អូនអាចមើលវីដេអូដូចទី1ទី2ពាក់ព័ន្ធមួយការរៀបចំលិខិតរដ្ឋបាលប៉ុន្តែបើចង់តម្រឹមឆ្វេងបាញ់មិញចង់តម្រឹមឆ្វេងបាញ់មិញបងប្អូនចុចម៉ៅឆ្វេងនៅលើអាសញ្ញាកែងនេះពីរដងសិនចុចមកវាប្រាប់យើងថាយើងបានកំណត់ tab នៅសង់ទីម៉ែត្រទី13បងប្អូនអត់ចង់យកកន្លែងហ្នឹងទេបងប្អូនចុចយកពាក្យ clear មក clear មកហើយ OK ហោឥឡូវតម្រឹមឆ្វេងដើម្បីតម្រឹមឆ្វេងកន្លែងកាលបច្ឆេទបងប្អូនត្រូវទៅចុចកន្លែងសញ្ញាកែងដែលបងប្អូនចុចដំបូងអូសម៉ៅទៅអូសម៉ៅទៅចុចពីលើហ្នឹងមកឲ្យចេញពាក្យថាតម្រឹមឆ្វេងនៅជួរជាមួយលេខហ្នឹងបាទបាទចុចរមើលមកនេះចុចមកអានេះតម្រឹមស្ដាំអានេះកណ្ដាលអានេះអត់នេះទេបាទអញ្ចឹងចុចមកទល់ចេញសញ្ញាតម្រឹមឆ្វេងនេះនេះឃើញទេសញ្ញាកែងកែងខាងឆ្វេងណាអបន្ទាប់មកបងប្អូនយកម៉ៅទៅដាក់ចង់ឲ្យតម្រឹមឆ្វេងត្រឹមណាតម្រឹមឆ្វេងត្រឹមលេខ8កន្លះខ្ញុំឧទាហរណ៍ណាយកម៉ៅមកចុចកន្លែងហ្នឹងមកផាច់ផាច់បងប្អូនវាយ tab វាយ tab មកវានឹងលោតមកកន្លែងហ្នឹងតែម្ដងបាទហើយទៅសេមកថ្ងៃច័ន្ទអញ្ចឹងមកថ្ងៃច័ន្ទមកកើតខ្ញុំឧទាហរណ៍ណាខែអីខែមិអីចឹងចុះខ្ញុំឧទាហរណ៍ចុះបាទឆ្នាំម្សាញ់ណាសពដស័កបាទអអត់អស់អត់អស់បងប្អូនអង្គលមកណាអង្គលទាញអង្គលមកបាទទាញអង្គលមកប៉ុន្តែកន្លែងហ្នឹងបងប្អូនត្រូវចាំប្រើ font អី ណាមិនមែនមកវាយក្បាច់ឆ្លាក់ចឹងនឹងណែអញ្ចឹងទៅបើកមើលការណែនាំកន្លែងហ្នឹងឯងក៏អសរបងប្អូនគេអីនេះបាទនេះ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 ឧទាហរណ៍គំរូនេះនេះនេះឃើញទេឃើញទេបាទអញ្ចឹងបងប្អូនទៅរកទៅ font ខ្មែរ OS Unicode បាទ Unicode ទៅរកទៅជាធម្មតាខ្ញុំវាយសៀមរាបណា OS សៀមរាបណាសប្តាស័កបាទពុទ្ធសករាជ2569ឃើញទេបងប្អូន enter ផាច់ហើយធ្វើម៉េចឲ្យវាស្មើកន្លែងថ្ងៃច័ន្ទបងប្អូនវាយ tab មកយើងបានកំណត់បំបាញ់មិញហើយយើងដាក់នេះនេះយើងដាក់អាសញ្ញារបស់យើងនេះនៅកន្លែងហ្នឹងហើយ tab left tab នេះអញ្ចឹងបងប្អូនវាយផាច់វាមកតម្រឹមកន្លែងហ្នឹងហ្មងណាអានេះកន្លែងធ្វើមិនបាច់ដាក់ពាក្យថាធ្វើនៅវាគេឲ្យដាក់ទីតាំងតែម្ដងអីកោះខែលបាទកោះខែលថ្ងៃទីម៉ាន01មិនបាច់ដាក់ទេក្នុងអនុក្រឹត្យក្នុងសារាចរណែនាំឲ្យដាក់លេខតែម្ដងថ្ងៃទី1ខែតុលាអញ្ចឹងទៅខ្ញុំឧទាហរណ៍ណាឆ្នាំ2025នេះអាហ្នឹងអាហ្នឹងនេះអាហ្នឹងឃើញទេអាហ្នឹងអាហ្នឹងដែលក្នុងសារាចរណែនាំរបស់រាជរដ្ឋាភិបាលលោកតម្រូវឲ្យដាក់គំរូឲ្យយើងសរសេរតម្រឹមឆ្វេងអញ្ចឹងនេះមានថាកន្លែងថ្ងៃច័ន្ទហ្នឹងហើយនឹងកន្លែងកោះខែស្មើគ្នាប៉ុន្តែដាក់អញ្ចឹងទៅឃើញមើលដូចអត់ស្អាតណាបងប្អូនយើងជានាំគ្នាតម្រឹមកដាលហើយរបៀបតម្រឹមកដាលហ្នឹងខ្ញុំក៏បានប្រាប់បងប្អូនហើយបងប្អូនអាចទៅមើលនៅក្នុងវីដេអូខាងដើមបាទអូខេកុំឲ្យវីដេអូវែងពេកខ្ញុំចប់ការរៀបចំក្បាលលិខិតត្រឹមប៉ុណ្នេះហើយបងប្អូនអាចខមមិនសាកសួរមួយទៀតកន្លែងលេខកន្លែងលេខបងប្អូនប្រើអក្សរឆ្លាក់អញ្ចឹងអត់ដូចជាអត់ត្រូវទេខ្ញុំមើលបន្តិចសិនណាបាទកន្លែងលេខនេះលេខនឹងអក្សរកាត់លេខរបស់លិខិតត្រូវសរសេរជាលេខខ្មែរមាន3ខ្ទង់ដោយចាប់ផ្ដើមពីលេខ001ហើយភ្ជាប់ជាមួយនឹងឆ្នាំនៃការចេញលិខិតយកលេខ2ខ្ទង់ចុងក្រោយនៃឆ្នាំនិងអក្សរកាត់នៃប្រភេទលិខិតលេខប្រភេទលិខិតនីមួយៗឥឡូវមើលគំរូគេមកគំរូគេប្រើធម្មតាណានេះអញ្ចឹងបងប្អូនយកខ្មែរ OS សៀមរាបមកបាទឃើញទេអញ្ចឹងខ្ញុំជូនប៉នេះមានអីឆ្ងល់បងប្អូនអាចសាកសួរនៅខាងក្រោមហ្នឹងខ្ញុំនឹងរៀបចំវីដេអូបន្តបន្តគ្នារហូតដល់បងប្អូនអាចរៀបចំទម្រង់លិខិតបានបាទអរគុណ។